ាអត្ថបទមួយគួរចាប់អារម្មណ៍ដែលត្រូវបានគេចេញផ្សាយដោយទូរទស្សន៍ BBC អំពីការស្រាវជ្រាវរកឃើញដោយចម្លែកមួយដែល DNA យកចេញពីឆ្អឹងរបស់ក្មេងស្រីម្នាក់មានអាយុកាលប្រមាណជាជាង 7,000 ឆ្នាំមុនមានលក្ខណៈខុសគ្នាទាំងស្រុងពី DNA នៃអំបោមនុស្សបុរាណនៅក្នុងពិភពលោកដែលធ្លាប់តែរកឃើញតាំងប្រមាណឆ្នាំកន្លងមកនេះប្រភពដដែលបានសរសេរថាការជីកកកាយរកឃើញនិងស្រាវជ្រាវនេះនៅលើកោះ Sulawesi របស់ប្រទេសឥណ្ឌូនេស៊ីដែលក្រុមអ្នកវិទ្យាសាស្ត្របានរកឃើញថា DNA នៃឆ្អឹងរបស់ក្មេងស្រីដែលមិនធ្លាប់បានជួបប្រទេសនោះឡើយក្នុងចំណោម DNA ទាំងអស់សម្បើតែនៅក្នុងតំបន់ទូទាំងសកលលោកក៏មិនមានផងដែរលោកសាស្ត្រាចារ្យ Adam Broom អ្នកជំនាញខាងផ្នែកបុរាណវិទ្យានៅសាកលវិទ្យាល័យ Griffith University នៃមជ្ឈមណ្ឌលស្រាវជ្រាវ Human Evolution របស់អូស្ត្រាលីបាននិយាយថាពួកយើងបានស្រាវជ្រាវរកឃើញ DNA របស់មនុស្សបុរាណមួយប្រភេទដែលតាំងពីបុរាណកាលមកនោះនៅក្នុងតំបន់មួយដែលស្ថិតនៅចន្លោះពីអាស៊ីនិងអូស្ត្រាលីហើយដែលត្រូវបានគេស្គាល់ឈ្មោះហៅថា Wallacea លទ្ធផលដែលយើងទទួលបាននេះនឹងក្លាយទៅជាការត្រួតត្រាថ្មីមួយទៀតទៅដល់ការសិក្សាបន្ថែមទៅលើភាពចម្រុះគ្នានៃពូជសាសន៍និងអម្បោរបស់មនុស្សបុរាណខណៈដែលមកដល់បច្ចុប្បន្ននេះយើងមានការយល់ដឹងតិចតួចអំពីវានៅឡើយក្រុមអ្នកស្រាវជ្រាវបានបង្ហាញអំពីផលតាមមួយចំនួនដែលបញ្ជាក់ផងដែរថាតំបន់ Wallacea ជាទីប្រជុំកោះបុរាណដែលបច្ចុប្បន្នមានទីតាំងស្ថិតនៅក្នុងតំបន់កោះរបស់ប្រទេសឥណ្ឌូនេស៊ីដូចជា Sulawesi Lombok និង Flores គឺជាទីតាំងរស់នៅនៃអម្បោរមនុស្សដែលបានធ្វើដំណើរឆ្លងកាត់ពីតំបន់ Eurasia ទៅកាន់ទ្វីបអូស្ត្រាលីតាំងពី 50,000 ឆ្នាំមុនមកម្ល៉េះគួរឲ្យដឹងផងដែរថាកាលពីឆ្នាំ2015ក្រៅតែពីឧបករណ៍ប្រើប្រាស់និងការគូសនៅលើជញ្ជាំងនៃរូបភ្នំមួយនៅក្នុងតំបន់កំណែបុរាណលៀងផានីងដែលមានអាយុកាល 47,000 ឆ្នាំមកហើយនោះក្រុមអ្នកស្រាវជ្រាវក៏បានរកឃើញឆ្អឹងនិងលលាក្បាលរបស់ក្មេងស្រីម្នាក់ដែលមានអាយុចន្លោះពី17ទៅ18ឆ្នាំដែលបានបាត់បង់ជីវិតតាំងតែពី7,200ឆ្នាំមុនម្នាក់នេះផងដែរ